បាទអ្នកដែលស្នេហានៅវិស័យកីឡាប្រដាល់ដែលគាត់ជាអ្នកតាមដានកីឡាបាទគឺគាត់ប្រកាសជាដឹងច្បាស់អំពីរៀបមកណាគឺគាត់បង្ហាញវត្តមានច្រើនមែនទែនបាទនៅប្រទេសថៃបាទនៅលើសង្វៀន F1 មួយថៃថ្ងៃនេះរៀបមកណាបានមកបង្ហាញវត្តមានរបស់ខ្លួននៅលើសង្វៀន K7 Poly 5ប្រកួតលក្ខណៈមិត្តភាពអន្តរជាតិជាមួយកីឡាករថៃគឺភេកឆៃភូមិនៅក្នុងប្រភេទទម្ងន់63គីឡូក្រាម500បាទអាយ៉ាក៏ដាក់កាត់សក្តីលើសង្វៀនតម្រូវទៅលើលោកអូតពូថងកំពុងតែរៀបរាប់អំពីលក្ខន្តិកៈនៃការប្រកួតបាទកន្លែងត្រូវហាមគឺហាមមិនអាចបំពេញបានទៅដាច់ខាតយកទៅបាទទស្សនាការប្រកួតទូអន្តរជាតិបាទបង្គោលក្រហមព្រះរាជាណាចក្រកម្ពុជាឬបណ្ណបង្គោលខៀវភេឆៃភូមកពីប្រទេសថៃតតឆ្វេងរបស់វណ្ណៈបាទខៅស្ដាំហើយក៏អាមេជើងឆ្វេងមួយធាក់ស្ដាំរបស់ឆៃភូមិឆៃភូមិគឺមានហៅសំនៀងរបស់គេគឺមន់កោកបាទមន់កោកឆៃភូមិប៉ះជាមួយរៀងបណ្ណៈមកពីបណ្ឌិតមានជ័យធាក់ស្ដាំរបស់ឆៃភូមិលោកឆ្វេងមាត់ស្ដាំគាត់ឆ្វេងអូហូចេះទប់អារម្មណ៍ជាប់រៀងបណ្ណៈបាទបើទុកអារម្មណ៍មិនបានទេបើឲ្យពេកឆៃភូមិមានបញ្ញាគាត់ឆ្វេងបណ្ណាចាប់ដើមក្តៅម៉ាស៊ីនហើយមកឆ្វេងទាត់ឆ្វេងអូយអត់បញ្ហាទាត់ឆ្វេងបណ្ណាលុកស្ដាំទាត់ឆ្វេងកៃបាត់អូយកៃបាត់ឆ្វេងខែស្ដាំម្ដងទៀតពេកឆៃភូមិលៀនដាធ្វើមិនដឹងគាត់ឆ្វេងរបស់រៀងបណ្ណាលោកស្ដាំទាត់ស្ដាំសងវិញពេជ្រឆៃភូមិហើយក៏ចាប់បានជើឲ្យច្រាំងផ្ដួលលាដាពេលថ្មកំងញ៉ៃញ៉ៃហើយស្ដាំទាត់ឆ្វេងរបស់រឿងបណ្ណាទាត់ស្ដាំឆៃភូមិចាប់ជើងផ្ដួលលើទី2បណ្ណាដើរចូលទាត់ឆ្វេងមួយជើងទៀតគាត់ស្ដាំសងវិញពេជ្រឆៃភូមិរឿងបណ្ណាដើរចូលច្លោស្ដាំអាយ៉ាអាមេចោលមួយសិនចាំបាញ់តាត់ឆ្វេងរបស់បណ្ណាចង់ខូចជើងហើយតាត់នេះតាត់ឆ្វេងមួយជើងទៀតសងស្ដាំមួយជើងវិញដែរពេជ្រឆៃភូមិទុកកែស្ដាំមួយហើយក៏លំអែងចៃខ្លួនឯងតាត់ឆ្វេងដែររឿងបណ្ណាមកជង្គង់មួយមិនចំគោដៅស្ដាំម្ដាយរបស់ភេឆៃភូមិវណ្ណៈដើរចូលលុកឆ្វេងមាត់ស្ដាំមួយស្ដាំសងវិញជង្គង់ឆ្វេងសងវិញដែររឿងវណ្ណៈលុកឆ្វេងភេឆៃភូមិមាត់ស្ដាំឆៃភូមិវណ្ណៈបត់កែឆ្វេងមួយកែស្ដាំមួយអូយបត់កែឆ្វេងបត់កែស្ដាំណែងាញ់យ៉ាងហើយបាត់កាយឆ្វេងមួយក៏ញុកកាយស្ដាំមួយទុកជាការកំសាន្តតតស្ដាំហាក់ទុកមួយរបស់ឆៃភូមិបាត់ឆ្វេងខាវស្ដាំម្ដីដោយរឿងវណ្ណាស្ដាំឆៃភូមិគូមួយទៀតអរជាកម្មវិធីបាទគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទីបង្គោលក្រហមរឿងបណ្ណាបង្គោលខៀវភេកឆៃភូមិមកពីប្រទេសថៃបាត់កៃស្ដាំមួយដោយបណ្ណាមាត់ស្ដាំសងវិញដោយឆៃភូមិតាត់ស្ដាំឆៃភូមិ
មួយជង្គង់ស្ដាំបណ្ដាល្អណាស់ចាប់កាច់ហើយក៏ខ្ទាស់ជង្គង់ជង្គង់ស្ដាំរបស់ឆៃភូមិជង្គង់ស្ដាំឆៃភូមិអូនពុទ្ធោមកបែកតបឆ្វេងបណ្ណាសងស្ដាំឆៃភូមិចាប់ជើងបាររុញពួរជាលើកទី3តោះឆ្វេងបណ្ណាឆាយភូមិកំពុងឲ្យសម្លឹងកន្លែងដែរទៅបដួលបណ្ណាបណ្ណាបណ្ណាហាក់ដូចជាមិនធំថយកម្លាំងគឺនៅព្រឹសដែរកម្លាំងបណ្ណាបណ្ណាប្រកួតនេះគឺថាពោពេញដោយបទពិសោធន៍នៃការជឿជាក់ហើយក៏ស្គាល់ច្បាស់អំពីដៃគូតស៊ូរបស់ខ្លួនពីព្រោះកីឡាករថៃជាច្រើនប្រើក្បាច់ស្តៀងស្តៀងគ្នាហើយវណ្ណៈផ្ទាល់គឺគាត់ធ្លាប់ឆ្លងកាត់សង្វៀននៅប្រទេសថៃដែលជោគជួមផងដែរដូច្នេះមិនមែនជាបញ្ហាឡើយសម្រាប់វណ្ណៈតួឆ្វេងរបស់វណ្ណៈតងស្ដាំឆៃភូមិតួស្ដាំឆៃភូមិយកទុកមួយឆៃភូមិវណ្ណៈដើរចូលទុកកែឆ្វេងជង្គង់ស្ដាំវណ្ណៈអូនពុទ្ធោមកបាយសាយទេថ្មីតាត់ឆ្វេងណាតាត់ឆ្វេងណាអូយបៃកង់ហើយតាត់ឆ្វេងអូយបៃកង់មែនតែអីចេះខុសបៃកង់បណ្ដោយ3 4 5 6 7 8 9 10អូយរៀមបណ្ណាធ្វើបាល់ល្អនៅត្រឹមទឹកទី2ចាក់បង្បែកកង់ដៃគូតស៊ូរបស់ខ្លួនភេកឆាយភូមិឲ្យបោះបង់ការប្រកួតនៅទឹកទី2ដោយខ្ញុំអធិប្បាយប្រាប់លោកអ្នកអញ្ចឹងថាកីឡាករជនជាតិថៃគឺមិនមែនជាបញ្ហាសម្រាប់រឿងបណ្ណាឡើយដោយសារតែរឿងបណ្ណាឆ្លងកាត់សង្វៀនប្រទេសថៃជោគជាំដូច្នេះដឹងអំពីកីឡាការប្រកួតស្នៀតប្រយុទ្ធក្បាច់ប្រយុទ្ធរបស់កីឡាករថៃគឺស្តៀងគ្នាអញ្ចឹងมันពិបាកហូបទេសម្រាប់កីឡាកររឿងវណ្ណៈក្នុងការជួបជាមួយនឹងភេកឆាយភូមិលើកនេះបាទអូនពុទ្ធងកំពុងតែមមាញឹកប្រមោរះបន្ទុកពីសមាជិកក្រុមទាំង5ប្រកួតជូនគណៈកម្មការប្រជាទេបោកបន្ទុកនិងប្រកាសអត្តផលជូននេះពេលបន្តិចទៀតនេះរឿងវណ្ណៈធ្វើបានល្អសម្រាប់សង្វៀន K7 ប៉ូលលេខ5សប្តាហ៍ទី5នៅក្នុងវគ្គជម្រុះជុំទី1ព្រឹត្តិការណ៍ ខេស៊ីមិនណុកអៅសេរីទឹកប្រាក់ $4,000 ដុល្លារជ័យរបស់ក្រុមគូរហមរឿងវណ្ណៈទទួលបានជ័យជំនះដោយកីឡាករបង្គោលខៀវបោះបង់ការប្រកួតក្នុងទឹកទី2បាទ